chieng phleung ma neak dak chndao lang leu samya pteah chlong charon akisani chok slam bro chi chieng chuoch chul phleung ma neak ban chok khsae phleung slap ka pi lia maung praman 1 ning 30 niti rasia thngai ti 21 khai kakada ni thot khnong phum pan lelai sangkat poy paet khaet banti min chei kraoy pi dak chndao lang leu samya pteah hai chlong charon akisani chok slam សាស័យបានឲ្យដឹងថាមុនពេលកាត់ហេតុគេឃើញជនរងគ្រោះកំពុងតចរន្តអគ្គិសនីរួចក៏បានយកចិនដាដែកដាក់ឡើងទៅមុខសម្យ៉ាប់ផ្ទះស្រាប់តែប៉ះនឹងខ្សែភ្លើងឆ្លងឆក់ដល់ជនរងគ្រោះមានសភាពខ្លោចសោតែដង្ហើមចង្រិតរួចក៏ត្រូវបានប្រជាពលរដ្ឋនៅក្បែរនោះនាំគ្នាជួយសង្គ្រោះយកទៅកប់ដីខ្សាច់តែជនរងគ្រោះបានស្លាប់បាត់ទៅហើយ ក៏បញ្ជាក់ថាទីតាំងតខ្សែភ្លើងមួយនេះកាលពីមួយឆ្នាំមុនឆេះម្ដងរួចមកហើយតែក្រុមហ៊ុនមិនបានពិនិត្យនិងជួសជុលឡើងវិញឡើយដែលនេះត្រូវគេសង្ស័យថាអាចបណ្ដាលមកពីការខូចខាតខ្សែហើយមិនមានការត្រួតពិនិត្យទើបមានការឆ្លងចរន្តបណ្ដាលឲ្យស្លាប់មនុស្សយ៉ាងដូចនេះ